សួស្តីបងប្អូនសរសានសិស្សត្រាក់ទី12ទាំងអស់គ្នាបាទត្រាក់ថ្ងៃនេះយើងនឹងបន្តចូលទៅក្នុងមេរៀនទី7ដែលយើងនិយាយអំពីចិត្តញៀនហើយនិងសិលញៀនបាទបើយើងមើលទៅលើចំណងជើងនៃខ្លឹមសារមេរៀនផងយើងគឺពាក្យថាចិត្តញៀនណាគឺមានន័យថាជាសំណុំផ្នែកគំនិតឬក៏មโนសញ្ចេតនាដែលជាប្រតិកម្មរបស់ជនណាម្នាក់ឬក៏របស់ក្រុមណាមួយ បាទអញ្ចឹងមានន័យថាចិត្តញាណនេះគឺជាអវ័យមួយដែលឬក៏ជាអារម្មណ៍មួយដែលប្រាប់ពីអារម្មណ៍ពិតនៃចិត្តរបស់យើងបាទប្រាប់ពីអារម្មណ៍ពិតនៃចិត្តរបស់បុគ្គលម្នាក់ម្នាក់នៅពេលដែលគេទទួលឬក៏ជួបនៅបញ្ហាអ្វីមួយបាទនៅពេលដែលគេជួបណាឬក៏ទទួលនៅបញ្ហាអ្វីមួយបាទដែល ព <laughs> so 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 ្រៀបដូចជាប្រធានវិស័យភាពនិងជានិវិភាគរាល់ហេតុការដែលកើតមានបាទនិជានិវិភាគរាល់ហេតុការដែលកើតមានអញ្ចឹងសួរថាចិត្តញានឹងមានន័យថាយ៉ាងម៉េចណាសរុបមកបើបើមើលថ្មសាណាវិហៈបីដូចជាយ៉ាងខាងប្របាក់យល់បាទប្របាក់យល់បាទអញ្ចឹងយើងមើលរូបណាខ្ញុំដាក់ទីហរនៅរូបនៅក្នុងមេរៀននេះបាទបងអូនមើលទាំងអស់គ្នាឃើញទេថានៅពេលដែលជន់ណាម្នាក់គាត់ឃើញសកម្មភាពណាបែបនេះ នេះកាមភ <tru <tru ៀបដ <tru <tru ូចជាកូនក uh ្មេងកំពុងតែស្បេរថងថងសម្រាប់ថងអិតចាយឬគាត់ដើររើសบ้านហ្នឹងបាទអញ្ចឹងសួរថាយើងរិទ្ធជនដែលឃើញហ្នឹងគាត់មានអារម្មណ៍បែបណាគាត់មានអារម្មណ៍បែបណាឬជាណត់ហ្នឹងរកអ្នកខ្លះគាត់មានអារម្មណ៍ហ្នឹងស្អប់ខ្ពើមមើល បាទអញ្ចឹងមានថានេះគឺជាចិត្តញានណាចិត្តញានដែលបង្ហាញពីអារម្មណ៍ពិតនៃចិត្តរបស់បុគ្គលតាមម្នាក់ម្នាក់ណាបាទដែលជាអារម្មណ៍ពិតរបស់គាត់ដែលបង្ហាញទៅលើសកម្មភាពឬក៏អវ័យមួយព្រឹតកាយមួយដែលគាត់បានឃើញឃើញផ្ទាល់ណាបាទដែលគាត់បានឃើញផ្ទាល់ឬក៏គាត់បានបានមើលឃើញហ្នឹងឯងបាទបានគាត់បានធ្វើណាបាទនេះជាចិត្តញានចំណែកឯពាក្យថាសលញានវិញណា សិលមានន័យថាជាចង់ដែលសិក្សាពីនីយមទាំង lain ដែលឲ្យប្រព្រឹត្តតាមអង្គរកុសលហើយនឹងជៀសវាងនៅក្នុងការប្រព្រឹត្តអង្គរអាកុសលណាបាទនេះខ្ញុំយករូបយកមកបង្ហាញយើងមួយណាដែលយើងឃើញសកម្មភាពនៅក្នុងរូបនេះមានមនុស្សមួយក្រុមគឺគាត់ធ្វើសកម្មភាពបោសសម្អាតណាទៅលើសួនច្បារដែលមានសំរាមច្រើនដែលគេញ៉ាំហើយបោះចោលអញ្ចឹងណាគាត់ធ្វើសកម្មភាពបោសសម្អាតណា អ៊ីចឹងសរុបមកតាសលញានគឺជាអីណាតាមរយៈរូបតាមរយៈអត្តន័យណាគឺសលញានជាសេចក្តីចេតនានិច្ចិតណាប្រកបដោយនីយមក្នុងការអប់រំហើយយ៉ាងឲ្យមនុស្សប្រព្រឹត្តតាមអំពើល្អនិងចេះដោះស្រាយបញ្ហាប្រកបដោយកុសលនិងជៀសវាងការប្រព្រឹត្តអំពើអកុសលឃើញណាបាទអញ្ចឹងមានន័យថាសលលញានវាហៈ៣ដូចជាសម្លេងមួយនៅក្នុងចិត្តพันธุ์យើងណានៅក្នុងចិត្តរបស់បុគ្គលម្នាក់ម្នាក់ដែលចាំដាស់เตือน ណាបកគលនោះឲ្យធ្វើតែរឿងល្អធ្វើតែអង្ភើល្អណាអង្ភើណាដែលមានកុសលជាប់លាប់នៅក្នុងខ្លួនណាធ្វើនៅអង្ភើណាដែលត្រឹមត្រូវណាជីះវៀងនៅអង្ភើអាក្រក់អវិជ្ជាមែនផ្ទៃផ្សេងបាទបើយើងនិយាយពីក្នុងខ្លួនរបស់យើងវិញញៀននៅក្នុងខ្លួនរបស់យើងវិញ យេរថាមនុស្សយើងហាក់បីដូចមានញៀនពីរនៅក្នុងខ្លួនអញ្ចឹងពេលខ្លះខ្លួនយើងតែមួយហ្នឹងយើងគិតថាចំណុចអក្សរអីអញ្ចឹងទៅណាបាទហាក់បីដូចជាញៀនខ្មៅមួយដែលចាំតែនាមយើងទៅក្នុងផ្លូវអវិជ្ជាមានហើយមួយទៀតពេលខ្លះយើងគិតនៅក្នុងផ្លូវដែលល្អជាងណាពេលយើងចង់គិតអីមួយដែលអក្សរអញ្ចឹងវាមានអាញៀនពិសេសញៀនសស្អាតស្អោះមួយហ្នឹងចាំអូសទាញចាំតម្រង់យើងទៅរួមផ្លូវដែលដែលល្អហ្នឹងបាទអញ្ចឹងទៅទីហោថាដូចយើង បាត់លុយឆ្វេងនោះយើងចង់បានទូសັບមួយគ្រឿងអញ្ចឹងបាទចិត្តបងយើងផ្ដាល់ណាចិត្តញៀនបងយើងផ្ដាល់យើងគិតថាសំលុយណាសំលុយទិញឬក៏សំលុយយូអញ្ចឹងទៅក៏គិតថាយកលុយមកលួចលុយមកអញ្ចឹងទៅទិញអញ្ចឹងបាទអញ្ចឹងអ្វីដែលយើងគិតណាអ្វីដែលយើងគិតអញ្ចឹងហាក់បើជាញៀនខ្មៅមួយអាគិតអាក្រក់ណាស់ ណាប៉ុន្តែយើងអត់ធ្វើទេណាយើងអត់ធ្វើទេព្រោះយើងមានសលញ្ញានមួយណាយើងមានអាញ្ញានដែលស្អាតស្អំមួយវាចាំអូសទាញយើងណាវាចាំអូសទាញយើងថានេះធ្វើអញ្ចឹងអត់ល្អហើយណាធ្វើអញ្ចឹងអត់ល្អហើយបាទគណណាយើងធ្វើអញ្ចឹងយើងខ្លាចដូចជាកូនអក្រក់ជាមនុស្សអក្រក់ហើយពុកម្ដាយឬកំដាយយើងដឹងហ្នឹងគឺគាត់នឹងដាក់ទណ្ឌកម្មយើងឯងបាទអញ្ចឹង ណាមនយើងគឺអត់អង្គយើងធ្វើនៅរឿងអក្រក់បែបហ្នឹងឯងអញ្ចឹងចាំតាតម្រងយើងឲ្យទៅរកតារឿងដែលល្អត្រឹមត្រូវហ៎អញ្ចឹងវាខុសអំពីចិត្តញាណណាចិត្តញាណគឺបង្ខាញពីអារម្មណ៍ពិតនៃនៃចិត្តណាពីពិតនៃចិត្តបាទដែលយើងជួបដែលបង្ខាញពីអារម្មណ៍ពិតរបស់យើងនៅពេលដែលយើងជួបនៅបញ្ហាអីអ្វីមួយអញ្ចឹងអារម្មណ៍ហ្មេចគឺទៅអ៊ីចឹងហ៎ប៉ុន្តែសិលញាណវិញអត់ទេអត់បដដោយតាមអារម្មណ៍ហ៎គឺតម្រង់ណាតម្រង់ទៅរកអ្វីដែលដែលល្អត្រឹមត្រូវ បាទសិលញានច <telling trzeba Damit potato -mouls> yeah, ៃចេញជា2ប្រភេទណាសិលញានចៃចេញ2ប្រភេទគឺសិលវិនិច្ឆ័យហើយនិងសិលសេចកេតនាបាទសិលវិនិច្ឆ័យនឹងគឺជាអឺស្តិ១ឬក៏ជាញាន១ដែលតាក់ទងទៅនឹងបញ្ញាញានដែលស្ថិតនៅក្នុងខ្លួនរបស់មនុស្សហើយជាហេតុដែលនាំឲ្យយើងអាចដឹងអំពីអំពើកុសលនិងអអកុសលឬក៏អំពើអាក្រក់នោះឯងបាទសិលវិនិច្ឆ័យអាចឲ្យយើងដឹងអំពីសុទ្ធសេរីភាពទំនួលខុសត្រូវ ឬក៏យន្តវិធ្វាននៅក្នុងសង្គមមិជាតាបាទអញ្ចឹងមានថាសិលវិនិច្ឆ័យនេះគឺមុននឹងយើងធ្វើអីមួយគឺយើងតែងតែយកអាហេតការទាំងអស់ហ្នឹងណាទោះតែចិត្តយើងចង់គិតធ្វើអីមួយអញ្ចឹងអញ្ចឹងយកអាអ្វីដែលយើងគិតហ្នឹងយកអាអ្វីដែលជាអំណងដែលជាសេចក្តីប្រាថ្នារបស់យើងយកមក ណាយកតើឬក៏យកជាអត់ទៅដែលយើងចង់ធ្វើនោះយកមកមកធ្វើអីមកគិតមកវិភាគឲ្យដឹងថាតើនឹងមើលដែលយើងប្រុងធ្វើនោះល្អឬក៏មិនមិនល្អណាមានចំណុចអវិជ្ជមានអីខ្លះបាទតើពេលស័លសេចក្តីចេតនាវិញគឺយើងបង្ហាញអំពីទំនាក់តំណងទៅនឹងវេទនារំណាបាទវាបង្ហាញអំពីទំនាក់តំណងទៅនឹងវេទនារំដែលជាអារម្មណ៍ផ្ទាល់របស់យើងទៅលើអំពើដែលយើងនឹងធ្វើ ណាហើយអសិលសេចក្តីតនាហ្នឹងក៏វាតែងតែកើតមានចេញជាជំងឺនឹងសិលវិនិច្ឆ័យផងដែរគឺជាការគ្រប់អំពើជាកុសលហើយតែងតែស្អបពើអំពើអាកុសលមែនណាបាទស្អបពើអំពើកុសលបើយើងនិយាយពីវេទនារំណាជាអារម្មណ៍របស់បុគ្គលដែលវាអាចបង្កើតទៅជាសោមនស្សវេទនារំជាតោមនស្សវេទនារំណាជាអារម្មណ៍សុបាយជាអារម្មណ៍អន់ចិត្តជាអីហ្នឹងទៅបាទ head away បានជាលោក spenser ណាគាត់យល់ថាកំណត់កំណើតឥសលញាញហ្នឹងមានតាមរយៈប្រតិកម្មដំណោពូចនិងសម្រងធម្មជាតិបាទលោក spenser គាត់ថាឥសលញាញហ្នឹងវាមានកំណើតមកពីដំណោពូចហើយនឹងសម្រងធម្មជាតិការប្រព្រឹត្តនៅអំពើអអដែលជាកសលជួប lop របស់បុគ្គលម្នាក់ម្នាក់ហ្នឹងគឺមកពីដំណោពូចហើយនឹងសម្រងវិធម្មជាតិពិសេសដែលផ្ដល់ឲ្យទៅលើមគលបាទអញ្ចឹងមូលហេតុឯគាត់យល់ឃើញបែបនេះណា គឺដោយសារតែគាត់យល់ថាវាជាលក្ខណៈពិសេសដែលធម្មជាតិបានផ្ដល់ឲ្យណាបាទអង្គើល្អដែលបកលយកមកជួមគ្នាដែលបកលមនុស្សម្នាក់ម្នាក់ប្រិទ្ធដែលបកលមនុស្សម្នាក់មាននឹងគឺធម្មជាតិបានផ្ដល់ឲ្យគូផ្សំជាមួយនឹងដណ្ណាពូចដែលមានការផ្ដល់នូវចំណេះដឹងល្អល្អនិងមានសិលធម៌មានគុណធម៌ទៅដល់កូនចៅចំនួនក្រោយរបស់ពួកគេ បានបើសិនបើជាបកគលដែលកើតមកហើយមិនទទួលបានពីការអប់រំណាការហាត់ពត់លត់ដំតាំងពីកូនក្មេងតាំងពីតូចមកទេនោះអសលញ្ញារបស់ពួកគាត់ក៏មិនល្អប្រសើរដែរណាគាត់ថាអាចនឹងជាក្មេងដែលមិនសូវចេះគួសសមច្រឡំចលឹះបើអីចាំដើមអញ្ចឹងបាទនេះគឺតាមតាមការយល់ឃើញរបស់លោកស៊ុនសៀ ចំណាយអេលោកដូខឹមវិញគាត់អត់យល់អញ្ចឹងទេគាត់ថាសិលលាញហ្នឹងគឺកាត់ឡាងដោយសារការអប់រំនៃសង្គមមនុស្សណាបាទបានជាលោកដូខឹមគាត់យល់ថាសិលលាញកាត់ឡាងដោយសារតែការអប់រំនៃសង្គមមនុស្សពីព្រោះគាត់យល់ថាមនុស្សគឺជាភវៈដែលមានវិចារណញ្ញាណណាបាទអញ្ចឹងក្រៅពីមនុស្សអត់មានភវៈមួយណាដែលមានវិចារណញ្ញាណទេបាទសំបីតែយើងមើលថាសត្វសត្វមានត្រឹមតែជាអីជាសភិវៈទេឃើញទេ អញ្ចឹងសត្វមានតែជាមានតែសភាវៈគតិណាហើយបើយើងនិយាយពីវត្ថុអត់មានដឹងថាឲ្យໄວដែលជាកុសលឬអកុសលឲ្យໄວដែលមានសិលធម៌នៅឲ្យໄວដែលគ្មានសិលសិលធម៌បានទេអញ្ចឹងមានតែមនុស្សដែលមានវិចារណណណាញហើយវិចារណណាញនេះទៀតសោតគឺការចាញ់អំពីការអប់រំណាវិចារណណាញរបស់មនុស្សគឺការចាញ់ពីការអប់រំបើមនុស្សខ្វះនៅការអប់រំមនុស្សមិនអាចចេះគិតចេះថ្លឹងថ្លែង អ្វីដែលគួរអ្វីដែលមិនគួរអ្វីដែលជាផលល្អនិងផលអាក្រក់បានបានល្អបើសាទេណាជាក់ស្ដែងខ្ញុំមន្តីហោថាមនុស្សយើងបើមិនបើអត់មានការអប់រំណាយើងមើលដូចជានៅក្នុងសម័យប៉ុលពតដែលគេយកមនុស្សដែលខ្វះការអប់រំយកទៅធ្វើការដោយសារអីដោយសារតែមនុស្សដែលខ្វះការអប់រំហ្នឹងគឺងាយស្រួលក្នុងការបពួកដោយសារគាត់អត់ចេះគិត អត់ដឹងថាអ្វីដែលសំអ្វីដែលមិនសំគឺគាត់ដឹងថាអ្វីដែលជាសក្តិលោភណាជាតណ្ហាជាចំណង់នៃការចង់បានរបស់ពួកគាត់បាទដូចជាតេតូននឹងអํานาចតេតូនទៅនឹងភិក្ខុសក្តិសុខផ្ដោតខ្លួនរបស់ពួកគាត់អញ្ចឹងឃើញណាអញ្ចឹងនរណាតែគាត់កង្វះនឹងការអប់រំបាទនឹងការខ្វះការអប់រំសិលញានរបស់គាត់ឬក៏ទង្វើល្អដែលជាកុសលរបស់គាត់អត់កើតចេញមកហើយណាបាទនេះជាហេតផតដែលលោកដូចខ្ញុំគាត់យល់ថា ស ah ិលញានគឺក <sharp <sharp um <sharp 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 ារឡើងដោយសារនេការអប់រំគេតែនិយាយថាមនុស្សដែលតែងតែស្ដាប់បង្គាប់និងធ្វើតាមសិលញានរបស់ខ្លួនជំនាញអវ័យនិងស្ដាយក្រោយចំពោះទង្វើរបស់ខ្លួន lain ពីព្រោះមនុស្សដែលស្ដាប់បង្គាប់នូវសិលញានរបស់ខ្លួនណាចូលបញ្ញុលអញ្ចឹងមានន័យថាមិនខ្មិចណាចំពោះមតិហ្នឹងណាបាទចំពោះមតិហ្នឹងតែវាមានន័យយើងដូចបែបនេះ នឹងជាងគេតៃតៃនិយាយពីការបិទហើយគេថាមនុស្សដែលស្ដាប់មកគប់ហើយនឹងធ្វើតាមម្សិលញៀនរបស់ខ្លួនចិននឹងគ្មានអវ័យស្ដាយក្រៅចំពោះទង្វើរបស់ខ្លួនទេណាមានអីត្រូវស្ដាយក្រៅពីប្រុសទង្វើដែលគាត់ធ្វើចេញមកនោះគឺឆ្លងកាត់ការពិចារណាការវិនិច្ឆ័យរួចហើយណាការពិចារណាការវិនិច្ឆ័យរួចគាត់គិតយ៉ាងខ្លត់អន់ថាទង្វើដែលធ្វើនឹងត្រូវធ្វើនឹងវាត្រឹមត្រូវឬក៏អត់ប៉ះពាល់ប្រយោជន៍ដល់អ្នកដទៃឬក៏អត់មានសិលធម៌ឬក៏គ្មានសិលសិលធម៌ ឃើញទេអញ្ចឹងគាត់បានគិតអស់ហើយពីផលវិជ្ជមាននិងផលអវិជ្ជមានហើយវាតម្រង់ទៅរកតែផលដែលវិជ្ជមានទៅរកតែអាកន្លែងដែលអង្គើល្អនឹងត្រឹមត្រឹមត្រូវហ៎ចា៎អញ្ចឹងមូលហេតុហ្នឹងគឺណាដែលថាស្ដាប់បង្កប់នឹងធ្វើតាមសិលយានរបស់ខ្លួនគ្មានអ្វីនឹងដែរក្រោយហ៎ណាមកព្រោះគាត់បានគិតបានពិចារណារួចមកហើយណាមុននឹងគាត់ធ្វើសកម្មភាពគឺគាត់មានកម្រងមានផែនការច្បាស់ច្បាស់ល្អរួចហ៎វិញមួយទៀតគឺការធ្វើតាមនិងការស្ដាប់បង្កប់ អសលញញគឺជាអំពើល្អហើយមានការប្រុងប្រយ័ត្នខ្ពស់មានន័យថាមុននឹងគាត់ធ្វើអ្វីមួយគឺគាត់តែងតែគិតតែពិចារណាម្ដងហើយម្ដងទៀតណានេះជាការថាមានការប្រុងប្រយ័ត្នខ្ពស់ណាដែលវាមិនងាយនឹងភ្លាំងភ្លាត់មិនងាយឲគាត់ធ្វើអំពើហើយហ្នឹងខុសបានទេរាល់អំពើដែលធ្វើតាមសលញញមានផលិតផលត្រੂតចរើនជាងខុសហើយបើចន្លំហ្នឹងគឺអាចក្នុងកាលណីថាតិចតួចបំផុត បាទអញ្ចឹងហេតុហ្នឹងឯងបាននិយាយថាមនុស្សដែលតែងតែស្ដាប់អង្គបនិងធ្វើតាមសិលញានរបស់ខ្លួនជំនិចហ្នឹងគឺគ្មានអ្វីនឹងស្ដាយក្រោយចំពោះទង្វើដែលខ្លួនធ្វើឡើងតើសិលញានជាទម្រង់ពិសេសមួយរបស់វិចារណញ្ញានដែរឬទេបាទជាការប៉ັດណាយើងមើលទៅលើទស្សន័យវិចារណញ្ញាននិយមនៅក្នុងមជ្ឈឹមសម័យណា បាទគេបានចាត់ទុកសលញានគឺជាតម្រងពិសេសមួយរបស់វិចារណញានហើយជាទ្រឹស្ដីទូទៅសំបញ្ញជាងគេបំផុតផងដែរបាទបានជាគេនិយាយថាសលញានគឺជាតម្រងពិសេសមួយរបស់វិចារណញានពីព្រោះការប្រព្រឹត្តតាមសិលវិជាក៏ដូចជាការប្រព្រឹត្តតាមវិចារណញានផងដែរការប្រព្រឹត្តតាមសិលវិជានោះក៏ដូចជាការប្រព្រឹត្តតាមសលញានផងដែរ ហើយសិលលាញគឺជាបបិសិទ្ធរបស់មនុស្សមានន័យថាអំពើល្អអំពើដែលជាកុសលដែលជាសិលធម៌ហ្នឹងវាជាកម្មសិទ្ធិផ្ដល់របស់មនុស្សមានតែមនុស្សទេដែលមានសិលលាញឬក៏មានសិលធម៌ក្រៅពីមនុស្សគ្មានសត្វឬក៏វត្ថុណាដែលមានសិលធម៌បានទេគ្មានអ្វីដែលដល់ថាល្អដល់ថាអាក្រក់ទេចាប៉ុន្តែយងឃើញថាសិលលាញហ្នឹងវា มันអាចរីកលូតលាស់ដោយគ្មានការអប់រំនោះទេសិលវិញ្ញាណគឺมันអាចរីកលូតលាស់ដោយគ្មានការអប់រំយើងកលិកទៅមើលកូនក្មេងទាំងអស់គ្នាយើងឃើញថាកូនក្មេងដែលកើតមកដែលធ្វើជាជាតិបានដាល់កំណត់ឲ្យមកបកគលម្នាក់ៗគ្មានបកគលណាម្នាក់ដែលយកភាពអាក្រក់កាយសាហាវមកជាមួយគ្មានបកគលណាម្នាក់ដែលកើតមកឲ្យយកភាពអាក្រក់ឬកាយសាហាវមកជាមួយកូនក្មេងនៅនឹងភាពស្អាតស្អំ មិនចេះកុហកណាដូចតែគេនិយាយថាបើចង់ដឹងពរធម៌មីនពិតឲ្យសួរកូនក្មេងមិនចេះកុហកឯងប៉ុន្តែសួរថាឲ្យវេតែកូនក្មេងមិនចេះកុហកណាហើយកូនក្មេងកើតមកមិនចេះជេរប៉ុន្តែសួរថាភាពមិនចេះជេររបស់កូនក្មេងដើរបន្តបានរហូតទៅដល់ពេលណាបើសិនបើគាត់នៅក្នុងសង្គម២ផ្សេងគ្នា សឹងកុមួយដែលគាត់មើលឃើញនៅជុំវិញគាត់ជាមនុស្សដែលខកខោជាមនុស្សដែលកុហកជាមនុស្សដែលពូកែចេះគាត់ក៏ជាមនុស្សដែលចេះដែរតែបើគាត់នៅក្នុងសង្គមមួយដែលអពុកម្ដាយបងរៀនគាត់មិននៅពាកសំរុំដែលមានសិលធម៌មិនឲ្យគាត់ចេះចេះនោះគាត់មិនចេះចេះទេឃើញទេអញ្ចឹងមានន័យថាសិលញៀនគាត់យកមកមែនជីវៈប្រសិទ្ធរបស់គាត់មកមែនប៉ុន្តែវាមិនរីកលូតលាស់ទេបើមិនជាគ្មានការអប់រំបន្ថែមណាហើយការអប់រំ ចាំបាច់ត្រូវឲ្យមានបន្លកនៃវិចារណញ្ញាណឬក៏បន្លកនៃសលញ្ញាណផងដែរណាកាលណាមានការអបรมវានាំឲ្យមានលិចឡើងនៅឬក៏ដុសនៅបន្លកវិចារណញ្ញាណឬក៏បន្លកនៃសលញ្ញាណណាហើយសតិពិសេសនៃសលញ្ញាណនោះគឺជាវិចារណញ្ញាណនេះឯងអញ្ចឹងឲ្យមានជាគិតថាសលញ្ញាណវាជាទម្រងពិសេសមួយរបស់វិចារណញ្ញាណផងផងដែរ ដែលសិលញានវិការចេញពីគូក្បាលដែលមានការអប់រំឃើញទេមានវិជ្ជាញានបាទហើយគេចាត់ទុកវាជាបំពុស្័តដែលមានពីកំណត់របស់របស់មនុស្សបាទនេះនេះជា head poll របស់វា head away បានជានៅអឺរ៉ុបនៅពេលដែលជួបគ្នាគេតែងតែចាប់ដៃអោបថើបគ្នាជាការគួសសំចំណែកនៅអាស៊ីគេលើកដៃសំពះជាការគួសសំទៅវិញ ចឹងហេតុអីណាចឹងបានជានៅអឺរ៉ុបនៅពេលគេជួបគ្នាគេតែងតែចាប់ដៃគេតែងតែអោបថើបគ្នាជាការគួសសមនោះហើយនៅអាស៊ីវិញយើងលើកដៃសំពះជាការគួសសមជំនួសពីព្រោះសិលញានវាជាដែលជាបញ្ញកវិចារណាញានជាសតិដែលណែណោមឲ្យមនុស្សប្រព្រឹត្តអំពើតែកុសលតែដែលមានតែសិលធម៌វាអត់នៅនឹងតកល់វាអធិដ្ឋិទេទេ ណាវាមានភៀបរវូសរស់រវើកហើយភៀបរវូសរស់រវើកสมតណាហើយភៀបរស់រវើកវាតែងតែប្រែប្រួលនិងរិចលូតលាស់ទៅតាមរចនាសម្ព័ន្ធនៃសង្គមតាមសេដ្ឋកិច្ចតាមសម័យកាលតម្បន់អរិយធម៌វប្បធម៌និងទំនៀមទម្លាប់ប្រពៃណីនៃប្រទេសនីមួយៗដែលប្រកាន់យកផលដែរ អញ្ចឹងយើងក៏លេចឃើញថានៅក្នុងប្រទេសមួយចំនួននៅអាស៊ីវប្បធម៌រៃធွာនឹងទំនៀមទម្លាប់បៃនៃរបស់យើងគឺការប្រកាន់យកការសម្ពានឹងគឺជាការកុសលដែលជាទំនៀមទម្លាប់វប្បធម៌របស់យើងប៉ុន្តែនៅក្នុងអឺរ៉ុបជាទំនៀមទម្លាប់ជាវប្បធម៌មិនគេណាប្រពៃណីមិនគេការកុសលមិនគេគឺគេលើកដៃសម្ពានឹងគឺជាអឺគេចាប់ដៃអោបថាប់នឹងគឺជាការកុសលណាគឺជាការកុសលបាទអញ្ចឹង សំប «Si no ីណាសំបីតែនៅក្នុងប្រទេសកម្ពុជាយើងណាយើងមិនបាច់ចាំមើលទៅបរទេសណាឆ្ងាយសំបីតែនៅក្នុងប្រទេសកម្ពុជាយើងតែមួយដូចគ្នាប៉ុន្តែគ្រាន់តែតម្បន់ខុសគ្នាក៏យើងឃើញថាសិលលាញវាប្រែប្រួលដែរការគួសសំណាសិលលាញឬក៏ការប្រែប្រួលការគួសសំនោះវាខុសគ្នាដែរអញ្ចឹងសួរតើខុសគ្នាយ៉ាងម៉េចណាយើងមើលអំពីភពខុសគ្នាតើភពខុសគ្នាយ៉ាងម៉េចឥឡូវខ្ញុំមកទីហោការប្រើពាក្យសម្តីមួយចំនួន នឹងការប្រកាន់យីនឹងទៅតាមអក្សរគេថាក្រាមភាសាក្នុងតំបន់នីមួយៗណានៅក្នុងតំបន់ខ្លះយើងឃើញថាការប្រើក្រាមភាសាឬក៏ភាសាផ្ដាល់របស់តំបន់គាត់ហ្នឹងវាជារឿងធម្មតាมันមានអ្វីដែលជាអសិលធម៌ហ្នឹងប៉ុន្តែនៅពេលដែលគាត់យកអាភៀកហ្នឹងទៅប្រើនៅក្នុងតំបន់ផ្សេងឬក៏តំបន់ផ្សេងស្ដាប់ឮសោះទៅគេថាអូអត់អត់ឆ្គងណាអត់មានសិលធម៌យបន្តិចឯអ្នកតំបន់ណាឧទាហរណ៍ អ្នកនៅខាងកំពង់ធំមួយចំនួនគាត់និយាយពីសារក្រៀមពីសាររបស់គាត់ទៅលោកកូនស្រីណាគាត់ដូចជាហងអីណាបាទជាមួយនឹងបងអូនស្រីឬក៏កូនស្រីណាបាទហងណាហងធ្វើនេះហងធ្វើនោះហងបានអីខបបាយអីចឹងទៅឃើញណាបាទអញ្ចឹងយើងស្ដាប់មើលទៅហាប់បីដូចធម្មតាសម្រាប់អ្នកនោះនៅក្នុងតំបន់របស់ពួកគាត់มันមានអ្វីជាអសន្តិសុខអ ប៉ variance, so popular, so this, country, do, ុន្តែនៅពេលដែលយើងយកអាភាសាហ្នឹងយើងយកមកប្រើនៅក្នុងតំបន់ផ្សេងយើងឃើញថាវាអត់មានសិលធរហាក់បីដូចយើងដូចអប់កាលណាអញ្ចឹងណាហាក់បីដូចជាឆ្កងមកមើលទៅដូចកំនុំកុំគួនស៊ីសាច់ហត់ឈាមហ្នឹងជាតាមបាទបាទអញ្ចឹងអរគុណណាសម្រាប់មេរៀនរបស់យើងគឺយើងបញ្ចប់ណាត្រឹមប៉ុណ្នេះណា